មៀមៀអើយបានជ្រៀមអើយរាសាច់ញើក្តីអើយគួរខំលើឡងអើយអើយរាឆ្កងឆ្កងyou
hay ca lại em ơi, hay ca nói ไอ้อังกรุงเรียมเอ้ยยังสาคายเอ้ยกาโนไอ้อังกรุงเรียมเอ้ยยังสาไอ้ซอยเรียกญาកលាំងកាអើយបរៃសយរៀងនៅនីនកលាំងកាអើយបរៃអីមានមុខអើយអើយមន្ត្រីសេនាសេនីអើយតលផងមានមុខមន្ត្រីសេនាសេនីអើយតលផងអីណេអានីមនមុខមន្ត្រីគ្រប់គ្នាក្រាបទូលម្ចាស់អីនេះយើងអត់ប្រសក់ដឹកមិនលុកបុកមិនហើយគិតទៅកំសាន្តព្រៃបានមួយថ្ងៃអ្នកឯងទាំងអស់គ្នានៅតែរក្សាប្រណកចុយណាត្រាតូចម្ចាស ពូទៅដំណាក់វិញអាយយនោះហើយលោកតាពិបាកហើយពិបាកប្រាថ្នាការមួយថ្ងៃមិនចាប់
ណាបោះទាំងតាមណាដាំទឹកទាំងទេទៅណាឲ្យកាត់ភ្លឺភ្នែកអើយមកមកយាយមកកែងបាត់លោកតាឯងចង់រត់ចោលអញទេទេកុំមិនទេកុំមិនទេណែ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 ទេទេកុំមិនទេកុំមិនទេអញលឺអស់ហើយមិនបាច់ប្រកែកទេលោកតាកុំមិនទេកុំមិនទេអូអាកែងបាត់លោកតាចុះប្ររៀមប្រលាក់នឹងសេដាទៅណាបាត់អស់អញ្ចឹងមិនដឹងដែរលោកតាទឹកខ្មោចចលាក់ទេដឹងនិយាយតែប្រដាស់ខ្មោចព្រៃអីកន្លែងនឹងនោះណែណែណែឯងទៅខាងក្រោយមើលមើលក្រែងឃើញទៅបាត់លោកតាឃើញហើយឃើញហើយលោកតាអើយឃើញហើយឃើញហើយមកហើយមកហើយលោកតាមកហើយអាចជុំគិនរុកឆែតណែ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 នោះមកហើយលោកតាលោកតាកូនណាសូមថ្វាយបង្គំលោកតាហើយលោកតាអឺអស់ហើយម្ចាស់ចៅម្ចាស់ចៅទាំង3ព្រះអង្គឡើងមកថ្វាយបង្គំលោកតាថ្ងៃនេះតើមានកិច្ចការដែរម្ចាស់ចៅហេណែលោកតាអើយលោកតាថ្ងៃនេះចៅអបសុខអបសានខ្លាំងហើយលោកតាលោកតាអើយលោកតាចៅសុំទៅកំសាន្តសួនបានមួយថ្ងៃផងលោកតាអូម្ចាស់ចៅទាំង3ព្រះអង្គចង់ទៅកំសាន្តសួនច្បារមែនទេម្ចាស់ចៅពិតមែនហើយលោកតាមិនអីទេតាអនុញ្ញាតឲ្យបានតែតាសុំផ្ដាំថាត្រូវថែរក្សាគ្នាឲ្យមែនទែនព្រោះអីតាមផ្លូវព្រៃព្រឹក្សាទាំងសួនច្បារនៅកណ្ដាលព្រៃស្ងាត់កែងមានសត្រូវពីអធិយាដល់ចៅណាពិតមែនហើយលោកតាហេណែលោកតាអើយលោកតាចៅសូមលាលោកតាសិនហើយលោកតាសូមស្ដាយជាងឲ្យបានសេចក្ដីសុខណាម្ចាស់ចៅពិតមែនហើយលោកតា
សុំទោសដែរលោកតាអើទៅក៏ទៅចុះតែទៅដាំទឹកឲ្យអញឯណោះទៅទៅក្រោមវិញThank you.
មានមនុស្សប្រុសស្រីមានមួយនៅកណ្ដាលសត្វដូចកៃណរៃក៏មានអ្វីប្រទឹមហើបើដូច្នោះហើយលោកខ្ញុំដើម្បីប្រើល្បិចកិច្ចកលយ៉ាងណាចាប់នាងនោះធ្វើជាមហេសីតតែបាបសូមរំលឹកគុណគ្រូប្រៃសូសូមប្រែកលាធ្វើជាព្រះមាសបានដូចក្តីប្រាថ្នាហើយខ្ញុំអូន
ោថ្នាក់ថ្ងៃហើយម្ចាស់បងហើយណែព្រះឡោកប្អូនអើយប្អូនប្អូនទៅជួយយកអាសាព្រាមទៅណាប្អូនបើប្អូនយាងទៅបានអ្នកណានៅជាមួយម្ចាស់បងទៅម្ចាស់បងហើយណែព្រះឡោកប្អូនអើយប្អូនបើប្អូនមិនទៅជួយតែបងដេកដង្ហើមស្លាប់ហើយណាប្អូនអីណែព្រះនាងកងវិញលោកអើយលោកញោមម្ចាស់សូមញោមម្ចាស់បងសេដាជាមួយលោកហើយណាលោអីណែម្ចាស់បងសេដាបងអើយបងខ្ញុំម្ចាស់សូមលាហើយម្ចាស់បងពិតមែនហើយណាប្អូនឯណែនាងក្រមុំមានរូបឆោមល្អពណ៌ល្អប្រពៃមិនគួរអីមករស់នៅតែម្នាក់ឯងកណ្ដាលព្រៃជ្រៅយ៉ាងនេះសោះអ្នកសមតែទៅរស់នៅក្នុងរាជវាំងមានត្រីស្នំក្រំផ្កាបំរើព្រឹកល្ងាចទៅផ្សំលោកតាអើយលោកតាលោកតាជាអ្នកបួមិនគួរប្រើពាក្យដូច្នេះទេលោកតាមិនទុយទេនាងក្រមុំឬក៏ទៅនៅនៅលោកតាទៅអីមិនបានទេលោកតាខ្ញុំក៏ណាមិនទៅណាទេលោកតាអើឬមិនទៅឯណែក្រុងមៀឯងប្រែក្រឡាហើយក្រុងមៀឯមែនហើយឯណែនាងសេដាយើងចាប់នាងឯងហោះទៅនគរលង្កាព្រោះជាមហេសីយើងហើយឬទេThank you.
យុគជាស្ដេចបក្សីរស់នៅក្នុងព្រៃព្រះសាជាសុខសាន្តតែពេលនេះមិនដឹងជាមានហេតុយ៉ាងណាទេបានជាលឺសំឡេងអ្វីចម្លែកអស្ចារ្យព្រមទាំងលីលំនឹងសំឡេងមនុស្សត្រីយំផងថាដូច្នេះហើយយើងនឹងសំកាន់ស្លាប់នៅទីនេះសិនចុះយ៉ាងណាទៅគ្រុឌបក្សីអើអែងចាប់ត្រីនេះមកពីណាទៅក្រុមមាអីណែគ្រុឌបក្សីអែងចូលដឹងថាស្រីនេះជាមហេសីយើងឯងដឹងទេថាបើមហាស្រីព្រះស្ដែងម្លេះក៏នាងសុហើយយកផងព្រះស្ដែងអីណែគ្រុឌបក្សីបានជានាងយំនេះប្រតែនាងនឹកម្ដាយឪពុកនឹកស្រែនឹកស្រុកនោះទេចុះឯងបើកផ្លូវឲ្យយើងភ្លាមទៅបើមិនបើកផ្លូវឲ្យយើងនោះទេយើងនឹងប្រកាសសង្គ្រាមហើយណាគ្រុឌបក្សីងើបអើយក្រុងរៀបយ៉ាងណាទៅពីដើមរៀងមកយើងមិនដែលខ្លោបខ្លាចណាម្នាក់ឡើយតែពេលនេះយើងខ្លាចតែជាជាតិក៏ទ្រង់ក្នុងរង្វង់ដែរព្រះនាងសីតាប៉ុណ្ណោះអីណែគ្រុឌបក្សីឯងទទួលចិញ្ចៀនប្រាក់ដំរងនេះទៅចោះໄວណាហើយមកដូច្នោះយើងនឹងយកដំណឹងនេះទៅទូលព្រះរាមឲ្យទ្រង់ជ្រាបជាបន្តបន្ទាប
ៃណេអនិមនមុខមន្ត្រីគ្រប់គ្នាក្រាតូចម្ចាស់គឺថាយើងបានយល់សុបិននិមិត្តនេះឃើញមឡរសោះបើដូច្នោះហើយបលសេនាទៅអញ្ជើញពីភេកបូនប្រយើងឡើងមកក្រុងជំនុំជួបនឹងយើងកំខានណាក្រាតូចម្ចាស់ក្រាបបង្គំទូលម្ចាស់បងអើល្អហើយពិភេកបូនតើបូនសុខសប្បាយជាទេបូនក្រាបទូលម្ចាស់បងបូនសុខសប្បាយជាទេម្ចាស់បងចុះចំណែកម្ចាស់បងសុខទុក្ខយ៉ាងណាដែរម្ចាស់បងអីណែពិភេកបូនគឺថាមិនសូវបានសុខប្រមាណទេណាបូនណាហើយណែម្ចាស់បងម្ចាស់បងអើយសេនាទៅយាងទូលបង្គំមកទីនេះតើមានកិច្ចការអីដែរម្ចាស់បងគឺថាបងបានសុបិននិមិត្តឃើញមឡសោះឃើញកុកសជើងបួនទំលើកំពូលប្រាសាទណាបូនណាបើអញ្ចឹងបូនទោះទាយបុកលេខតាមើលតើសុបិននោះល្អឬអាក្រក់ណាបូនណាអីណាដូចនេះសូមប្រងទុកទូលបង្គំបោកយើងលេខមើលសិនក្រាបទូលថាវើយ៉ាអើអើយពីភេកខរាអញបងអើយប្រើអាអើយគូដំណៃអើយតៃស្រុកអញបងអើអើយកាខ្លាចកើតកលយុគអបរាចុកលុកពីភពលង្កាពីភេកងាអើអើស្ដាប់ជាខើញណាដៃឆោងចាប់ក្ដាដីសគូហើយរំភៃគូស្រាច់ញាអើអើយសរាច់ហើយនៃយល់ជាអនរ័យពីភពលង្កាThank you.
នេពីភេកពូនតើមានវិធីណាបណ្ដោះគ្រោះអាសន្ននេះបានទេបងគឺថាបើតាមជើងលេខមានតែវិធីមួយប៉ុណ្ណោះក្រាបទូលថាតើវិធីនោះរបៀបណាទៅបងម្ចាស់បងក្រុងរៀបទូលប្រាប់បង្គំមិនហ៊ាននិយាយទេតែបើទូលប្រាប់បង្គំនិយាយសូមម្ចាស់បងកុំខ្ញាល់នឹងបងអូនណាមិនធ្វើទេពីភេកបូនបងមិនខ្ញាល់មិនចាប់ទោសអូដំណើរអូននិយាយមកចោះបូនរាប់ទូលម្ចាស់បងយើងលេខឆ្លើយថាចង់ឲ្យនគរលង្កាផុតពីគ្រោះអាសន្ននេះគឺថាម្ចាស់បងដំជាភេជ្ញមាសដាក់នាងសេដាទូលទៅសងនគរខាសខិនវិញក្រាបទូលពីភេកអេងប្រហើនមើលងាយប្រជេសដាប្រចៅនគរលង្កាពេលនេះអញយកសពោះបាទាកំពុងក្បាលឯងហើយឬទេយ៉ាក់ខងាអើអើយកំហឹងកតោកទាដល់សពោះបាទាសំពងសេរសាអើយពីភេកអីណេនិមន្តមុខមន្ត្រីគ្រប់គ្នាក្រាបទូលម្ចាស់ឯងទៅអញ្ជើញគណៈកាពុនយើងអោយយាងមកទីនេះជាបន្តឬទេក្រាបទូលម្ចាសណែបងប្រុសយ៉ាងណាទៅបងតើម្ចាស់បងសុខសប្បាយជាទេក្រាបទូលអីណេកុំមកាបងប្រុសបងសុខសប្បាយជាទេតែចំណែបងសុខសប្បាយជាទេបងហើយណែម្ចាស់បងក្រុងរៀបយ៉ាងណាទៅអូនបានត្រួតពលសពគ្រប់អស់ហើយចំរិចមិនឃើញពីភេកបងប្រុសម្ចាស់បងអីណេគមកាពូនសំឡាញ់ពីភេកវាហានមើលងាយចេសដាប្រចៅនគរលង្កាបងបានសំពងក្បាលវាសំពងបាទាវាខ្មាស់ក្រឡះរួចក្រិតទៅហើយណាពូនណារាប់ទូលម្ចាស់បងតើពីភេកមើលងាយនគរលង្ការបៀបប្រាទៅម្ចាស់បងគឺថាវាអោយបងយកមាសដំជាភេជ្ររួចទូលនាងសេដា
សង្កោខាខិនហើយណាពូណាក្រាបទូលម្ចាស់បងអូនមិនអស់ចិត្តទេបើដូច្នេះហើយសូមម្ចាស់បងប្រសិនណាឲ្យទៅហៅពីពេកមកជាបន្តក្រាបទូលអីនេះប្រសិនណាទាំងអស់គ្នាក្រាបទូលម្ចាស់អីទៅយ៉ាងពីពេកមកជួបឲ្យគណៈកាពូនយើងជាបន្តនោះទេក្រាបទូលម្ចាស់អីណេពូនប្រុសមិននឹងពីពេកនៅប្រាសាទវាទេណាពូនណាក្រាបទូលម្ចាស់លឺថាពីពេកកតូលខខខិនហើយក្រាបទូលឃើញទេពូនប្រុសពីពេកពិតជាកបាត់នៅនគរលង្កាហើយហាបើដូច្នោះអូនសំលៀងមងសក់នឹងប្រកាសសង្គ្រាមជាមួយនឹងរង្កោខាខិនជាបន្តឬទេបងប្រាប់ទូលម្ចាស់បងហើយណែពលសេនាទាំងអស់គ្នាក្រាបទូលម្ចាស់ចំក្បួនតបចេញទៅប្រយុទ្ធជាបន្តត្រាប់ទូលម្ចាស Thank you.
ណែព្រះលក្ខ្មណ៍អូនហើយប្អូនយ៉ាងណាទៅម្ចាស់បងបងនឹកអូនសេដាខ្លាំងហើយណាប្អូនព្រះរាមបងអើយបងប្អូនក៏នឹកចាបងសេដាណាដែរព្រះអង្គតើប្អូនមានដំណឹងអីពីអូនសេដាទេណាប្អូនគ្មានទេព្រះអង្គសូរិយាបាអើយបាអត់ព្រួលម្ចាស់យើងឲ្យបាឯងទៅយាមចុងព្រះនគរតើមានកិច្ចការអ្វីផ្លែកទេបាអត់ព្រួលម្ចាស់មានកិច្ចការសំខាន់ណាស់ដែរក្របទូលប្រាពាយសូរិយាបាអើយបាតើសំខាន់យ៉ាងណាទៅបាគឺថាទូលបង្គំចាប់បានយក្សមួយរត់មកនគរខាស់ខិនយើងក្របទូលឥឡូវគេនៅឯណាទៅបាទូបង្គំចាប់ចងដាក់នៅក្នុងប្រាសាទឯនោះក្រាបទូលហើយណែព្រះពាយសូរិយាបាអើយបាទទូលម្ចាស់ថាបើដូច្នោះហើយឯងទៅនាំគេមកទីនេះភ្លាមទៅបាទក្រាបទូលម្ចាស់នគរណាទៅម្ចាស់បងបងក៏មិនដឹងដែរទេណាប្អូនទូលបង្គំបាននាំយក្សមួយនេះមកថ្វាយប្រងហើយក្របទូលហើយណែប្រះស្ដែងក្របទូលម្ចាស់តើឯងឈ្មោះអីហើយមកពីនគរណាដែរប្រះស្ដែងក្របទូលម្ចាស់ទូលបង្គំឈ្មោះពិភេកហោរានៅនគរលង្កាឥឡូវនេះរត់មកសុំជ្រកនៅនគរខាស់ខិនវិញណាម្ចាស់ហើយណែពិភេកហោរាបាអើយបា
ខុនមិនត្រូវគ្នាទេបាទក្របទូលម្ចាស់ព្រោះអីទូលបង្គំក៏ទុកបិណ្ឌសុកចិត្តបិទក្រុងរៀបវិហានយកស្ពោបាទាសំពងប្រសេរិសាទូលបង្គំក្របទូលធ្វើឲ្យទូលបង្គំខ្មាស់អស់មន្ត្រីរាជការសេនីសេនាទូលទាំងព្រះនគរទៅទូលបង្គំដាច់ចិត្តរត់មកនគរខាខនេះក្របទូលហេណែពីពេកហោរាបាអើយបាក្របទូលម្ចាស់តើឯងពិតជាស្មើនឹងនគរខាខនទេបាទូលបង្គំពិតជាស្មោះនឹងនគរខាខនអស់មួយជីវិតក្របទូលហេណែពីពេកហោរាបាអើយបាក្របទូលម្ចាស់បើបាពិតជាស្មោះនឹងនគរខាខិនមែននោះតើបាហ៊ានដើរបីជុំធ្នូសើនេះទេបាពីពេកខរាបាអើយបាគ្រប់ទូលម្ចាស់បើបាពិតជាស្មោះធ្នូសើមិនកំរើទេបាតែបើបាមិនស្មោះវិញនោះធ្នូសើនឹងផ្ទុះបាញ់ទម្លុះទ្រូងបាឯងហើយបាទូលបង្គំមិនខ្លាចទេព្រះអង្គសូមព្រះអង្គរៀបចំចុះក្រាបទូលThank you.
េកហោរាបាអើយបាយើងជឿចិត្តឯងហើយបាហើយណាព្រះរាមរលាក់ទូលបង្គំសប្បាយចិត្តណាស់ដោយបានព្រះអង្គឲ្យទូលបង្គំមកស្នាក់នៅនគរខាខិននេះក្រាបទូលហើយទូលបង្គំសន្យាថារួមដៃនឹងប្រពៃសូរិយាទៅរំដោះព្រះនាងសេតាពីនគរលង្កាឲ្យតតែបានក្រាបទូលហើយណែព្រះពីសូរិយាបាអើយបាក្រាបទូលម្ចាស់បើដូច្នោះហើយឯងនឹងពីភេកទៅនគរលង្ការំដោះអូនសេតាភ្លាមទៅបាក្រាបទូលម្ចាស់ណៃបូនយ៉ាងណាទៅម្ចាស់បងព្រះពីសូរិយានឹងពីភេកមិនដឹងរំដោះអូនសេតាបានទេណាបូនសូមម្ចាស់បងរងចាំបន្តិចមើព្រះអង្គទូលម្ចាស់ទូលបង្គំនឹងពិភេកក្រុមដោះបានព្រះនាងសេតាហើយក្រាបទូលហើយណែព្រះពាយសូរិយាបាអើយបាក្រាបទូលម្ចាស់តើម្ចាស់បងសេតានៅឯណាទៅបាក្រាបទូលនៅខាងក្រៅឯដងព្រះអង្គហើយណែព្រះពាយសូរិយាបាអើយបាក្រាបទូលម្ចាស់បាទដូច្នោះឯងនាំអូនសេតាចូលមកភ្លាមទៅបាសូរិយាពីភេកហោរាបាអើយបាយើងអរគុណអ្នកទាំងពីរហើយបាហើយណែសេតាអូនយើងបានជួបជុំគ្នាហើយណាអូនហើយណែនិមន្តមុខមន្ត្រីគ្រប់គ្នាបាអើយបាពីថ្ងៃនេះទៅនគរខាខិននឹងបានសុខសេមសានហើយបាគុណណែហើយ